គណៈបក្សសង្គ្រោះជាតិមានផែនការធ្វើកំណែទម្រង់ជាច្រើនផ្នែកហើយនៅក្នុងចំណោមនោះគណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈបក្សបានសម្រេចធ្វើកំណែទម្រង់ទៅលើចលនាយុវជនគណៈបក្សសង្គ្រោះជាតិនៅក្នុងផែនការកំណែទម្រង់នោះគឺយើងនឹងបង្កើតរៀបចំឲ្យមានក្រុមប្រឹក្សាយុវជនសង្គ្រោះជាតិដែលនៅក្នុងនោះមានគណៈកម្មាធិការប្រតិបត្តិយុវជនសង្គ្រោះជាតិដឹកនាំរៀបចំការងារពាក់ព័ន្ធនឹងយុវជនហើយបំណងដែលសំខាន់នោះគឺយើងនឹងរៀបចំកម្មវិធីមួយដើម្បីធ្វើការផ្សព្វផ្សាយនៅថ្ងៃស្អែកដូច្នេះឆ្លៀតឱកាសនេះខ្ញុំសូមអំពាវនាវដល់បងប្អូនសិស្សនិស្សិតយុវជនដែលមកពីមជ្ឈដ្ឋាននានាពីគ្រប់មជ្ឈដ្ឋានដែលមានបំណងចង់ចូលរួមជាសមាជិកឬក៏ចូលរួមនៅក្នុងគណៈកម្មាធិការប្រតិបត្តិយុវជននៃក្រុមប្រឹក្សាយុវជនសង្គ្រោះជាតិយើងស្វាគមន៍ទទួលហើយការរៀបចំនោះគឺនឹងមានការផ្សព្វផ្សាយលម្អិតនៅថ្ងៃស្អែកចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង11គឺមានការរៀបចំនៅថ្ងៃទី22តុល្លារ2016ពីម៉ោង8ព្រឹករហូតដល់ម៉ោង11ព្រឹកដោយមានការចូលរួមពីអាយដាមប្រធានស្ដីទីកឹមសខាហើយនិងអាយដាមប្រធានសំរងស៊ីដូច្នេះយើងឆ្លៀតឱកាសនេះសូមអំពាវនាវដល់យុវជនគ្រប់រូបដែលមានបំណងចូលរួមនៅកម្មវិធីថ្ងៃស្អែកដើម្បីទទួលបានព័ត៌មានលម្អិតតកតងនឹងនីតិវិធីនៃការរៀបចំក្រុមប្រឹក្សាយុវជនសង្គ្រោះជាតិ